Harry Maguire ឈ្នះពានរង្វាន់កីឡាករឆ្នើមប្រចាំខែវិច្ឆិកាខ្សែការពារសញ្ជាតិអង់គ្លេសគឺកីឡាករ Harry Maguire បានឈ្នះពានរង្វាន់កីឡាករឆ្នើមនៅក្នុងលីគកំពូលរបស់អង់គ្លេសគឺ English Premier League ប្រចាំខែវិច្ឆិកានៅក្នុងបណ្ដាញសង្គមរបស់កីឡាករ Harry Maguire រូបគេបានបង្ហាញចំណាប់អារម្មណ៍សប្បាយរីករាយដែលបានឈ្នះពានរង្វាន់នេះហើយបានថ្លែងអំណរគុណទៅដល់មិត្តរួមក្រុមក្រុមការងារនិងអ្នកគាំទ្រក្រុមបីសាច់ក្រហម Manchester United ទាំងអស់ Harry Maguire បានបង្ហាញទម្រង់លេងយ៉ាងល្អកាលពីខែមុនគឺនៅក្នុងខែវិច្ឆិកាហើយជួយក្រុមបានច្រើនគណៈពេលដែលបីសាច់ក្រហមកំពុងតែមានបញ្ហារបួសកីឡាករជាច្រើនជាពិសេសកីឡាករដែលមានទូននីតិជាខ្សែការពារបង្គោលដូចជាលីសាន់ដ្រូម៉ាទីណេសហើយនិងកីឡាករបារាំងរ៉ាហ្វាអែលវ៉ារ៉ាន់ការឈ្នះពានរង្វាន់កីឡាករឆ្នើមប្រចាំខែវិច្ឆិកានេះហាក់មានន័យខ្លាំងណាស់សម្រាប់ Harry Maguire ដោយចាប់តាំងពីលោក Erik ten Hag បានមកដឹកនាំក្លឹបបីសាច់ក្រហម Manchester United តាំងពីពាក់កណ្ដាលឆ្នាំមុនមកកីឡាករ Harry Maguire បានបាត់បង់តំណែងជាខ្សែការពារបង្គោលហើយក្លាយជាកីឡាករបំរុងនិងមិនសូវបានចូលលេងជួយក្រុមនោះទេហើយក៏មានពាក្យចចាមអារាមមួយចំនួនផងដែរថា Harry Maguire នឹងចេញពីក្លឹបការទីផ្សារដោះដូរកីឡាករកន្លងមកតែទោះជាយ៉ាងណាក៏ដោយកីឡាកររូបនេះបានបដិសេធអំពីការចាកចេញពីក្លឹបបីសាច់ក្រហមដែលរូបគេចង់នៅបន្តជួយក្លឹបបីសាច់ក្រហមបន្តទៀតសូមអរគុណសម្រាប់ការទស្សនាហើយសូមកុំភ្លេចចុច Join Telegram Channel របស់ Sport Talk ដើម្បីទទួលបានព័ត៌មានកីឡាថ្មីៗប្រចាំថ្ងៃសូមអរគុណ